ធ្វើអ្វីដែលខ្ញុំគួរធ្វើតែប៉ុណ្ណោះបើគេដឹងថាផ្ទះនេះមានមនុស្សស្លាប់នោះតើមានណាគេហ៊ានជួលផ្ទះខ្ញុំនៅទៀតផ្សាយពីយន្តដល់ទុតអ៊ីខ្មែរមីគុំមកក្មួយខ្ញុំនាំទៅមើលបន្ទប់មកទាំងអស់គ្នាហ្មងណាហេមើលផ្ទះនេះដូចផ្ទះក្នុងរឿងខ្មោចមិនទេអ្ហាយ៉ាជួលបំរាមទាំង4ហាមផឹកស្រាហាមជក់បារីហាមមានស្នេហានិងរួមភេទពួកឯងកំពុងតែបំពេញបំរាមទី4ហើយនៅទីណាក៏មានអ្នកការពារនិងថែរក្សាខ្ញុំត្រូវខ្មោចឡើយអីគ្មានផឹកគ្មានស្អីក៏មិនយល់ទេបើអ្នកជឿបំប្រមាថថ្ងៃប្រហោះទី5ខែធ្នូនេះតទៅគ្រប់រោងភាពយន្ត